បាទជំសួមដល់ទៀតមិញខុសបច្ចេកទេសថ្ងៃនេះខ្ញុំសូមធ្វើការវិភាគចំពោះអនាគតដ៏ខ្លីខាងមុខរបស់ហ៊ុនសែនដែលយករឿង3មកបញ្ចូលគ្នាគឺទី1រឿងសុខភាពទី2រឿងដែលហ៊ុនសែនថាបដូរចិត្តមិនរំលាយអង្គការសិទ្ធិមនុស្សនឹងរឿងទី3ដែលខ្ញុំហាក់ដូចជាមិនច្បាស់ទេប៉ុន្តែខ្ញុំថាបានឮថាពេលអាទិត្យមុនពេលដែលហ៊ុនសែនទៅសុកចិនគឺមានអគ្គមេបញ្ជាការរងយួនមកជួបសខេងអំពីរឿងសុខភាពខ្ញុំសូមដើម្បីខ្លែកលោគ្មានពេលវេលាបានមិនបានយូរដោយសារwifi ខ្ញុំដូចជាមិនសូវល្អថ្ងៃនេះខ្ញុំសូមចាក់ស្ដាប់ឲ្យលោកអ្នកស្ដាប់អំពីស្ថានភាពសុខភាពរបស់ហ៊ុនសែនដូចតទៅមន្ត្រីហ៊ុនសែនដើរទុនជើងប៊ីដួលនៅពេលដែលលោកទទួលបដិសន្ធារកិច្ចនាយករដ្ឋមន្ត្រីបង់ក្លាដាសនៅឯវិមានសន្តិភាពកាលពីព្រឹកថ្ងៃទី4ខែធ្នូម្សិលមិញនេះនេះជាករណីទី1ហើយដែលលោកហ៊ុនសែនដើររអិលជើងលើកម្រាលព្រំពណ៌ក្រហមដែលស្ទើរតែធ្វើឲ្យលោកដួលនៅក្នុងពេលដើរចេញទៅជួបគណៈប្រតិភូអន្តរជាតិនោះអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានប្រាប់ថាលោកហ៊ុនសែនពេលចូលវ័យ65ឆ្នាំក្នុងឆ្នាំ2017នេះមានភាពប្រែប្រួលខ្លាំងដោយសារតែក្នុងរយៈពេលមិនដល់3ខែផងលោកត្រូវទៅសម្រាកព្យាបាលជំងឺនៅឯក្រៅប្រទេសរហូតដល់ទៅ2លើកនៅថ្ងៃទី4ខែឧសភាលោកធ្លាក់ខ្លួនមានជំងឺដែលចាំបាច់ត្រូវទៅពេទ្យនៅឯប្រទេសសិង្ហបុរីជាបន្ទាន់ដើម្បីពិនិត្យនិងព្យាបាលលោកត្រូវសម្រាកព្យាបាលជំងឺនៅទីនោះជាច្រើនថ្ងៃកាលពីចុងខែមិថុនារហូតដល់ចិត្តកណ្ដាលខែកក្កដាលោកហ៊ុនសែនបានបាត់មុខពីសកម្មភាពនយោបាយមួយរយៈដោយត្រូវផ្អាកកិច្ចប្រជុំគណៈរដ្ឋមន្ត្រីរហូតដល់ទៅ3លើកជាប់គ្នាព្រោះលោកត្រូវទៅសម្រាកព្យាបាលជំងឺជាបន្ទាន់ម្ដងទៀតនៅឯប្រទេសសិង្ហបុរីដោយម្ដងនេះលោកត្រូវធ្វើដំណើរចេញទៅក្រៅប្រទេសដោយស្ងាត់ក្រោយពីទៅសម្រាកព្យាបាលជំងឺនៅឯប្រទេសសិង្ហបុរីញឹកញាប់ដូច្នេះលោកនាយករដ្ឋមន្ត្រីទំនងជាមិនចង់ឲ្យសាធារណជនមើលឃើញថាលោកមានបញ្ហាសុខភាពខ្លាំងទើបលោកចាប់ផ្ដើមបង្ហាញរូបបាទខ្ញុំសូមមានមតិខ្លះពីរឿងសុខភាពនេះគឺកាលពីដែលហ៊ុនសែនទៅព្យាបាលរោគនៅសិង្ហបុរីខ្ញុំសង្កេតឃើញដៃមានស្នាមជួមបាទខ្មៅដែលខ្ញុំបានសង្កេតឃើញប្អូនថ្លៃខ្ញុំដែលកើតរោគថ្លើមហ្នឹងគឺមានស្នាមដូចគ្នាហ្នឹងគាត់រស់បានតែ6ខែទេបាទក៏ប៉ុន្តែសុខភាពរបស់គាត់មិនមែនរបៀបដូចហ៊ុនសែនដែលដើរចង់ដួលទេគឺគាត់នៅធ្វើការបានដូចគេដូចឯងអញ្ចឹងមានន័យថាសុខភាពហ៊ុនសែននេះអាចមុន6ខែឬក៏មុន3ខែឬក៏មុន2ខែបាទដែលហេតុថាហ៊ុនសែនជានាយករដ្ឋមន្ត្រីហើយជាមេចៅទៅទៀតបាទដូច្នេះហ៊ុនសែនមិនអាចមានជំងឺខ្លាំងធ្វើសេចក្តីសម្រេចមិនបាននៅបន្តការដំណើរទៅទៀតអត់ទេពីព្រោះយើងដឹងស្រាប់ហើយគឺនៅក្នុងជួររបស់គណៈបកហ៊ុនសែននឹងមានមួយក្រុមទៀតគឺបដិបកមួយក្រុមទៀតគឺខាងសខេង
ដែលលោកប្រធានាលូឡៃស្រេងថាគឺសខេងកំពុងតែយកកំបិតទល់ភ្នែកមើលហ៊ុនសែនថាបើហ៊ុនសែនធ្វើត្រូវសខេងចំណេញជាមួយបើហ៊ុនសែនធ្វើខុសសខេងក៏បានចំណេញមកវិញដែរគឺមានថាបានចំណេញដែលថាអាចថាយើងថារុញហ៊ុនសែនឲ្យធ្លាក់ទឹកអញ្ចឹងសុខភាពរបស់ហ៊ុនសែននេះអាចជាកត្តាមួយក្នុងចំណោមកត្តា3ដែលធ្វើឲ្យហ៊ុនសែននឹងត្រូវចាកចេញពីឆាកនយោបាយរឿងទី2គឺរឿងដែលថាហ៊ុនសែនដូរចិត្តមិនរំលាយអង្គការសិទ្ធិមនុស្សរឿងនេះខ្ញុំសូមស្ដាយបន្តិចដែលខ្ញុំមិនបានទុកសម្លេងពេលដែលហ៊ុនសែនបញ្ជាទៅសខេងគឺក្រសួងមហាផ្ទៃឲ្យបិទអង្គការនេះតែម្ដងមិនមែនមានន័យថាឲ្យក្រសួងមហាផ្ទៃនឹងសម្រេចថាត្រូវបិទឬមិនបិទទេបាទដូច្នេះយើងដឹងហើយថាហ៊ុនសែនមិនមែនជានាយករដ្ឋមន្ត្រីទេគឺជាស្ដេចគឺជាមេចៅធំដែលនិយាយអ្វីគឺត្រូវតែកូនចៅធ្វើតាមខ្ញុំយល់ថារឿងដែលហ៊ុនសែនដូរចិត្តនេះគឺមិនមែនទេគឺរឿងដែលសខេងហ៊ានប្រឆាំងនឹងបញ្ជារបស់មេធំមានន័យថាមេចៅរងប្រឆាំងបញ្ជារបស់មេចៅធំនេះគឺវាជាសញ្ញាមួយហើយសញ្ញាមួយដែលបញ្ជាក់ប្រាប់ថាកម្រិតនៃការប្រកួតប្រជែងគ្នានៅក្នុងបកប្រជាជនវាមានកម្រិតមួយដែលយើងត្រូវមើលឃើញហើយហើយសូមបងប្អូនមេត្តាកុំស្ដាប់ពួកអស់លោកអ្នកវិភាគដែលថានិយាយចេះនិយាយចុះបាទយើងមិនបាច់ចាំទៅរៀនដល់ថ្នាក់បណ្ឌិតឯណាមកវិភាគទេបាទបើយើងគ្រាន់តែធ្លាប់លេងយើងថាប្រែពាក្យថាបៃលប់បៃឡោយើងចុះកាលនៅពីក្មេងដែលយើងមាន2ក្រុមណាដែលយើងមានដែលថាមានក្រុមកក្រុមខណាដែលយើងលេងប្រកួតប្រជែងមួយនេះយើងមានមេបាទអញ្ចឹងពេលដែលមេបញ្ជាឲ្យអាកូនក្រុមនឹងធ្វើអីត្រូវធ្វើតាមបាទមិនចាំបាច់ដល់ប្រទេសមិនចាំបាច់ដល់ស្អីទេបាទដល់ពេលបើអាកូននេះមិនធ្វើតាមមានន័យថាម៉េចមានន័យវាចង់ប្រឆាំងហើយបាទហ្នឹងដើម្បីឲ្យងាយយល់ខ្ញុំចង់និយាយឲ្យស្រួលយល់អញ្ចឹងមកបាទអញ្ចឹងបើក្នុងយើងនិយាយថាដល់នេះវាមាន2ក្រុមគណៈបកសង្គ្រោះជាតិហើយនិងក្រុមគណៈបកប្រជាជនបាទនៅពេលដែលហ៊ុនសែនបញ្ជាទៅសខេងថាឲ្យបិទសខេងមិនបិទគឺមិនមែនជារឿងដែលហ៊ុនសែនដូរចិត្តទេមានន័យថាជារឿងដែលសខេងតម្លើងថ្មងដាក់ហ៊ុនសែនវិញនេះជាការយល់ឃើញរបស់ខ្ញុំរឿងមួយទៀតដែលថាថ្ងៃដែលហ៊ុនសែនទៅប្រទេសចិនរឿងនេះខ្ញុំវាអត់មានជាឯកសារទុកដែរបើដូចជាស្ដាប់នឹងមិឈុដែរថាមានកិច្ចមេជាការរងយួនមកជួបហ៊ុនសែនឬជួបសខេងអញ្ចឹងវាជារឿងចម្លែកតែហ៊ានមកជួបប៉ូលីសជួបរឿងអីបើតាមខ្ញុំស្មានមើលវាមានតែមានជួបរឿងការសម្ងាត់ផ្សេងផ្សេងផ្សេងមិនមែនជារឿងទស្សនកិច្ច
មិត្តភាពទៅហ៊ានហើយនឹងប៉ូលីសវាអត់មែនទេបាទអញ្ចឹងយើងសរុបសេចក្តីមកវាហាក់ដូចជាឃើញពន្លឺថាវាអាចនឹងមានការផ្លាស់ប្ដូរនៅក្នុងការដឹកនាំក្រមចៅគឺបានន័យថាអាចត្រកូលសឡើងជំនួសត្រកូលហ៊ុនដូច្នេះនេះវាមិនជាការល្អប្រសើរចំពោះយើងទេហេតុបីខ្ញុំថាដូច្នេះសូមត្រឡប់ថយក្រោយបន្តិចដែលថាខ្ញុំយល់ថាសប្តាហ៍នេះប្រទេសកម្ពុជាយើងនៅក្រោមការត្រួតត្រារបស់ចិនហើយនឹងយួនកាលពីមុនយើងមិនទាន់ឃើញច្បាស់ទេថាចិនលោកដៃមកចាប់យកស្រុកយើងឥឡូវនេះយើងឃើញច្បាស់ហើយខ្ញុំសូមមិនធ្វើអត្ថាធិប្បាយទេអស់លោកអ្នកដែលតាមដានស្ថានភាពឃើញពេលដែលហ៊ុនសែនទៅប្រជុំប្រហែលថ្ងៃនេះចិនគេប្រកាសថាគេនឹងនៅពីក្រោយគេនឹងជួយស្អីស្អីនោះបាទអញ្ចឹងវារឿងត្រង់ថាតើកម្រិតសរខេងជាមួយចិនប៉ុណ្ណាបាទកន្លែងនេះយើងត្រូវគិតថាតើចិនអាចទុកហ៊ុនសែនឲ្យនៅដឹកនាំស្រុកទេបានឬទេខ្ញុំឆ្លើយថាអត់ទេអត់ទេយ៉ាងម៉េចសុខភាពទី1ទី2ប្រជាប្រិយភាពបាទទី3បើនិយាយឲ្យមែនតែនទៅគឺថាដល់ពេលវេលាហើយដល់ពេលវេលាយ៉ាងម៉េចគឺបញ្ជាកូនចៅមិនបានហើយវាត្រូវតែបញ្ចប់ហើយបាទអញ្ចឹងខ្ញុំសួរថាតើសខេងនឹងចិនយ៉ាងម៉េចចង់មិនចង់ឱកាសនេះគឺសខេងទៅសម្របសម្រួលជាមួយចិនខ្ញុំសូមបើកវងកញ្ចក់បន្តិចវងកញ្ចក់ប្រហែលជាតើតអ្នកវិទ្យាសាស្ត្រនយោបាយឯបានដឹងពីរឿងប្រទេសប៉ាគីស្ថានបាទខ្ញុំមិនចាំឆ្នាំទេខ្ញុំចាំឈ្មោះប្រធានាធិបតីមូសារ៉ាហ្វបាទពេលដែលមូសារ៉ាហ្វជំនាន់នោះគឺមូសារ៉ាហ្វជួយអាហ្វហ្គានីស្ថានអាហ្វហ្គានីស្ថាននឹងគឺកាន់ប្រតិការជាមួយមានអាមូឡាមួយខ្វាក់ភ្នែកខ្ញុំព្រមភ្លេចបាត់ហើយបាទមូឡាស្អីមិនដឹងទេបាទមូសារ៉ាហ្វនៅជួយពួកនោះប៉ុន្តែដល់ពេលមួយដែលសហរដ្ឋអាមេរិកគេលូកដៃចូលប្រទេសប៉ាគីស្ថានអាហ្វហ្គានីស្ថានមូសារ៉ាហ្វត្រូវដូរតែមួយថ្ងៃហ្មងគឺខ្ញុំឃើញពេលបើសន្និសីទកាសែតនឹងមូសារ៉ាហ្វដកដង្ហើមធំហ្មងបាទរឿងនេះក៏ដូចគ្នាសោកខេងដែរបាទអញ្ចឹងមិនចង់ពេលនេះចិនត្រូវបង្ខំសោកខេងឲ្យចូលក្នុងទ្រង់របស់ចិនហើយចូលក្នុងឆ្នាំងរបស់ចិនហើយដូច្នេះយើងត្រូវតែចាំមើលតើព្រឹត្តិការណ៍យ៉ាងម៉េចបាទក៏ប៉ុន្តែខ្ញុំសូមបញ្ជាក់ហើយបញ្ជាក់ទៀតបើទោះជាសរខេងទៅជំនួសហ៊ុនសែនក៏វាមិនជាការល្អប្រសើររបស់យើងដែរវាគ្រាន់តែយើងនិយាយថាវាធូរបន្តិចបាទធូរបន្តិចនឹងធូរត្រង់តែថាការដែលខ្ញុំនិយាយថាពួកអុកញ៉ាអាចោលប្លន់អីហ្នឹងយើងចាំមើលទៅវាអាចថាវាមានការកាត់បន្ទូបន្ថយមានប្អូនច័ន្ទតពីហងសួរថារឿងកូនអត់មានទេបាទ
ខ្ញុំសូមដាច់ណាត់ជាងមកថាគ្មានតែ 1% ក៏គ្មានដែរបាទប៉ុន្តែបើដាក់កូនសខេងកូនហ៊ុនសែនទៅកូនសខេងនេះវាឆ្លោះគ្នាហើយសខេងវាមិនព្រមស្ដាប់បញ្ជាក្មួយមិនដឹងរឿងអង្កលនៅណែពីមុនហៅសួនច្បារហ៊ុនសែនបាទកូនសខេងហ៊ុនសែនវាឆ្លោះគ្នាអាកូនសខេងយកឡានទៅបុកអាផ្លាកអាដែងណែនេះណែសួនច្បារហ៊ុនសែនហ្នឹងបាទมันមានទេចំពោះខ្ញុំបាទយ៉ាការដែលអ្នកណាដែលមើលឃើញថាកូនហ៊ុនសែនទៅជំនួសហ៊ុនសែននោះខ្ញុំមិនមានស្អីវិភាគទេគឺខ្ញុំគ្រាន់ថាអត់មានទេវាទាល់តែចិនហើយនឹងយួនគេសម្រេចមិនមែនហ៊ុនសែនសម្រេចទេនៅស្រុកខ្មែរយើងតែក្មួយសួននេះក្មួយអាចច្រឡំស្មានថាស្រុកខ្មែរនឹងដូចកូរ៉េខាងជើងអីមិនមែនទេបាទខុសគ្នាឆ្ងាយបាទអរគុណណាស់ក្មួយដែលសួរហ្នឹងខ្ញុំថាមានបងប្អូនយើងច្រើននៅឆ្ងល់ដោយក្មួយនឹងបាទអញ្ចឹងខ្ញុំចូលមកសាច់រឿងយើងវិញបាទការដែលសខេងឡើងធ្វើនាយករដ្ឋមន្ត្រីយើងត្រូវគិតទុកមុនឲ្យហើយតើវាមានអាចបានជាផលស្អីដល់ប្រជាពលរដ្ឋយើងឬក៏ដល់ស្រុកទេសយើងមានរឿងទូចមួយដែលថាអាចមានគឺមានន័យថាវានឹងចាប់ផ្ដើមមានការយើងហៅថាមិនចោះសំរងគ្នារវាងក្រុមហ៊ុនសែននិងក្រុមសខេងបាទដូច្នេះយើងចាំមើលតើការដែលក្រុមសខេងឡើងតើមានហៅថាប្រតិកម្មឬក៏មានការបោះសម្អាតពួកខាងហ៊ុនសែនត្រឹមកម្រិតណាបើតាមខ្ញុំទាយគឺអត់ទេបាទហេតុអីអត់ទេពីព្រោះពួកនេះវាមានមេធំមួយនៅពីលើវាអត់អាចធ្វើអីបានតាមចិត្តទេមិនមែនដូចជានៅប្រទេសដទៃណាខ្ញុំនិយាយឧទាហរណ៍ដូចខាងកាលនៅប្រទេសថៃដែលអ្នកស្រីយិនលាក់ត្រគេទម្លាក់ទៅត្រូវមានការរឹបអូសមានការកាត់ទោសអត់មានទេខ្ញុំហ៊ាននិយាយទុកមុនហើយថាអត់មានទេណាហេតុអីក៏បាត់ថាអត់មានគឺគេត្រូវធ្វើយ៉ាងណាឲ្យស្រុកយើងដែលវាតែនិយាយថាសន្តិភាពបើអសន្តិភាពវាណាមិនសន្តិភាពយើងណាណាអានឹងក្នុងគោលបំណងឲ្យយួននឹងចិនគេមករស់នៅស្រុកយើងយ៉ាងស្រួលបើសុំកន្លែងនេះខ្ញុំសូមបញ្ជាក់ទៀតណាថ្ងៃនេះជារឿងដែលចិនហើយនឹងយួនគេត្រូវដាក់ប្រជាប្រដ្ឋគេចូលមកយ៉ាងកំហុកបើមិនមែនចាំបោះឆ្នោតទេគឺដើម្បីក្នុងរយៈពេល1ឆ្នាំ2ឆ្នាំទៀតគឺយើងនឹងក្លាយទៅជាយើងហៅស្អីជនជាតិភាគតិចហ៎បាទឥឡូវវាចាប់ដើមតិចតិចឯងប៉ុន្តែតិចតិចគឺមើលឃើញហ្មងយើងមើលឃើញជនជាតិភាគតិចហ្មងគឺថាដូចកំពង់សោមមួយគេយកបាត់ហ៎បាទតិចទៀតភ្នំពេញតិចទៀតកំពង់ចាមបាត់ដំបងបាទជានិច្ចការដែលខ្ញុំសូមឲ្យក្មួយៗបងប្អូនដែលនៅក្នុងស្រុកចាប់អារម្មណ៍យើងកំចាប់អារម្មណ៍ទៅពីរឿងគណៈបកសង្គ្រោះជាតិហ្នឹងដែលត្រូវគេរំលាយដែលត្រូវគេស្អីនោះបាទខ្ញុំសូមជ្រាបឱកាសនេះបាទចូលសាច់រឿងគណៈបកសង្គ្រោះជាតិបន្តិចចុះ
ជាការមួយដែលខ្ញុំថាដូចជាអត់មានអ្នកណាសំបីតអ្នកវិទ្យុអ្នកកាសែតឯងមិនក៏មិនសួរថាសប្តាហ៍ថ្ងៃហ្នឹងអ្នកណាជាប្រធានគណៈបក្សសង្គ្រោះជាតិបណ្ដោះអាសន្នជាអ្នកដឹកនាំឃើញថាគណៈបក្សសង្គ្រោះជាតិនឹងដោយពោះអត់ក្បាលបាទហើយថាលោកសំរង្ស៊ីដែលឃើញដើរតួហាក់ដូចជាប្រធាននឹងចំពោះខ្ញុំថាធ្វើនឹងអត់ត្រឹមត្រូវទេមិនមែននិយាយស្របច្បាប់និយាយត្រឹមត្រូវគាត់ជាសមាជិកធម្មតាហើយស្រាប់តែគាត់ធ្វើអីហាក់ដូចជាគាត់ជាប្រធានបើយើងមើលពីចម្ងាយអញ្ចឹងក៏តាមជាបងខ្ញុំដើម្បីកុំឲ្យបរទេសគេសើចបាទខ្ញុំជឿថាមិនមែនគេមិនដឹងទេបាទបរទេសនៃប្រទេសនីមួយៗគេមើលឃើញថាគណៈបកសង្គ្រោះជាតិហ្នឹងណាវាត្រូវមានប្រធានច្បាស់លាស់ដើម្បីទៅចរចាជាមួយគេដូចជាឥឡូវហ្នឹងឃើញថាអ្នកស្រីមួសុហួរទៅតាក់តងទៅស្អីអេងឆាអៀងទៅតាក់តងនេះទៅវាអត់ត្រូវបាទត្រូវយើងតែងតាំងប្រធានបណ្ដោះអាសន្នមួយណាជាយើងថាជាតំណាងរបស់គណៈបកនឹងបានមានកម្លាំងនៅទៅទីជាជាមួយគេចឹងហើយបានរឿងនឹងវានៅតែអញ្ចឹងដដែលអញ្ចឹងខ្ញុំមើលឃើញថាការបែកបាក់ផ្ទៃក្នុងនឹងខ្លាំងមែនទែនណាបាទខ្លាំងមែនទែនយ៉ាងម៉េចគឺថាត្រូវការពីព
ូចពងជាតិសាសនាក្រោកឡើងខែមរាចិត្តឆ្ងាយរួមគ្នាកសាងជាតិជាថ្មី